ចាប់ប្រិមត្តរទស្សនវិជ្ជនតកតងតនឹងព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាដែលនេះខ្ញុំលើកមកជម្រាបជូនជាដំបូងនេះដែរគឺបានឲ្យដឹងថាអភិបាលខណ្ឌឬសីកែវបានប្រើវិធានការក្តៅបង្ក្រាបលបែងស៊ីសងហ្គេមបាញ់ត្រី2គ្រឿងនិងខត់ខ្លួនអ្នកញៀនលបែងចំនួន3នាក់ក្រោយពីទទួលបានការសំណូមពរពីប្រជាពលរដ្ឋលោកជាពិសេសអភិបាលខណ្ឌឬសីកែវបានប្រកាសចាត់វិធានការក្តៅនៅក្នុងការបង្ក្រាបលបែងស៊ីសងខុសច្បាប់គ្រប់ប្រភេទនៅទូទាំងខណ្ឌក្រៅពីទទួលបានការសំណូមពរជាបន្តបន្ទាប់ពីប្រជាពលរដ្ឋដើម្បីឲ្យអាជ្ញាធរជួយសហការបង្ក្រាបទីតាំងលបែងបាញ់ហ្គេមត្រីលោកជាពិសេសក៏បានបញ្ជាក់បែបនេះក្រៅពីទទួលបានការណែនាំពីអភិបាលរាជធានីភ្នំពេញអាដាមខុនស្រេងដើម្បីអនុញ្ញាតឲ្យលោកប្រាជ្ញសិហាអភិបាលរងខណ្ឌនិងធ្វើការសម្របសម្រួលពីព្រះរាជអាជ្ញារងអមសាលាដំបូងរាជធានីភ្នំពេញលោកពុចគឹមឡុងដើម្បីដឹកនាំកម្លាំងកណៈបញ្ជាការឯកភាពចម្រុះចុះប្រតិបត្តិការលុបឆ្មក់បង្ក្រាបទៅលើលបែងទីតាំងដុសស្លែមួយកន្លែងដកហូតបានទូហ្គេមបាញ់ត្រី2គ្រឿងនិងខាត់ខ្លួនអ្នកញៀនលបែងប្រុសស្រីចំនួន3នាក់យកមកអប្រុមកាលពីវេលាម៉ោង11នៅថ្ងៃទី24ខែតុលាឆ្នាំ2017ដែលមានទីតាំងនៅត្រង់ចំណុចផ្ទះគ្មានលេខស្ថិតនៅក្នុងក្រុមទី1នៅក្នុងភូមិបាក់ទូកសង្កាត់ទួលសង្កែទី1ខណ្ឌឫស្សីកែវរាជធានីភ្នំពេញប្រតិបត្តិការបង្ក្រាបទីតាំងលបែងហ្គេមបាញ់ត្រីខ្លើនេះលោកជាពិសេសក៏បានថ្លែងថាចំពោះវិធានការបង្ក្រាបនឹងត្រូវបានអនុវត្តជាបន្តបន្ទាប់ដែលបច្ចុប្បន្នចំពោះទីតាំងកំពុងតែលួចលាក់បាក់លបែងហ្គេមបាញ់ត្រីឬក៏ចាត់ត្រៀមលក្ខណៈបើកលបែងភ្នាល់ស៊ីសងដែលជ្រកកោនក្រោមផ្លាកយីហោដែលមានច្បាប់គ្រប់ប្រភេទត្រូវបានបញ្ចប់សកម្មភាពជាបន្ទាន់បើទោះបីជាដូច្នេះទេចាប់ប្រកាសជាប្រជុំទៅនឹងវិធានការបង្ក្រាបដោយមិនអាចលើកលែងបានចាត់ដើម្បីអនុវត្តឲ្យមានប្រសិទ្ធភាពទៅតាមសេចក្តីណែនាំរបស់សម្ដេចក្រឡាហំសុខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងហាផ្ទៃស្ដីពីវិធានការបង្ក្រាបលបែងស៊ីសងខុសច្បាប់កាលពីព្រឹកថ្ងៃទី26ខែតុលាឆ្នាំ2016កន្លងទៅថាកម្ពុជាលបែងស៊ីសងមាន2សន្តានរួមមានលបែងស៊ីសងស្របច្បាប់និងលបែងស៊ីសងមិនស្របច្បាប់ដូចនេះមន្ត្រីកម្លាំងដែលមានសមត្ថកិច្ចទាំងអស់ត្រូវតែបង្ក្រាបលបែងស៊ីសងខុសច្បាប់ដែលបង្ក្រាបទៅដល់ការប៉ះពាល់នៅក្នុងសណ្ដាប់ធ្នាប់សាធារណៈសិលធម៌សង្គមជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនិងអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពរបស់រដ្ឋាភិបាល